តាំងពីខ្ញុំចូលធ្វើការវិញមកពុកម៉ែបងប្អូននិយាយពីថាឃ្លានតែស៊ុបក្តៅក្តៅហុយហុយជាមួយនឹងបន្លែស្ពៃបន្លែអីនោះដោយសារស្ពៃខ្លួនឯងមានចឹងទៅចេះតែច្នៃធ្វើឲ្យបានហូបចឹងណាបងប្អូនព្រោះមកពីធ្វើការរៀងយប់ហើយឆិនឆៃឆាឆុលបានហូបជាការសាច់ស៊ុបមួយឆ្នាំងបងប្អូនប៉ុន្តែស៊ុបនេះគឺស៊ុបលក្ខណៈបន្លែស៊ុបបន្លែទេបងប្អូនមិនមែនស៊ុបលក្ខណៈដូចថាងាស់ជើងគោងាស់អីណាស៊ុបបន្លែជាមួយសាច់ងាយអញ្ចឹងណាបងប្អូនប៉ុន្តែសំខាន់រសជាតិគឺឆ្ងាញ់តាមបែបគ្រួសារខ្ញុំហូបប្រចាំអញ្ចឹងណាហើយសំខាន់ថ្ងៃហ្នឹងបានគោះពងមាន់ថែមមកគ្រាប់ដូចស៊ុបគេលក់នៅហាងអញ្ចឹងចាជម្រាបសួរពុកម៉ែបងប្អូនទាំងអស់គ្នានិងអរុនសួស្ដីបងប្អូននិងក្មួយថ្ងៃនេះផងដែរវីដេអូនេះពេលល្ងាចទេបងប្អូនគឺខ្ញុំធ្វើស៊ុបហូបមកពីធ្វើការវិញមើលតែកៅអៅហើយនឹងខោបងប្អូនមិនទាន់ដោះទេកៅអៅកក្អមឃ្លុំមើលតែចង់សខ្លាំងមើលតែសាច់សខ្ចីហ្នឹងប៉ុន្តែដោះអាវចេញមកបងប្អូននិយាយពីថាកបីជាគ្នាមកហើយវីដេអូរបស់ខ្ញុំឥឡូវគឺថតកាត់ទេបងប្អូនហើយគឺអត់មានពេលថតរៀបរាប់តាំងពីដើមទីរហូតដល់ចប់តាំងពីធ្វើបន្លែតាំងពីអីអញ្ចឹងគឺនិយាយទៅគឺកាត់ទេបងប្អូនគឺអត់សូវមានពេលថតទេគឺពេលខ្លះធ្វើឲ្យបាននឹកឃើញភ្លេចថតអានឹងអញ្ចឹងជ្រុលហើយដាក់ទៅសិនហើយបងប្អូនហើយថ្ងៃហ្នឹងខ្ញុំធ្វើស៊ុបបន្លែខៀវហូបបងប្អូនដោយសារដូចខ្ញុំនិយាយខាងដើមវីដេអូអញ្ចឹងគឺខ្ញុំមានស្ពៃចកសច្រើននោះអញ្ចឹងទៅខ្ញុំក៏ឃ្លានស៊ុបបែបក្តៅហុយក៏ច្នៃចេញជាស៊ុបមួយឆ្នាំងធំហូប3នាក់កូននិងគ្រួសារខ្ញុំនឹងទៅបងប្អូនហើយស៊ុបខ្ញុំងាយទេបងប្អូនទោះបីជាខ្ញុំធ្វើរៀងវែងឆ្ងាយគឺខ្ញុំធ្វើក្បួនតែប៉ុណ្្នឹងដែរបងប្អូនគឺតតែទឹកពុះបាទខ្ញុំចាប់ផ្ដើមដាក់គ្រឿងដាក់អីដូចបងប្អូនធ្វើទូទៅអញ្ចឹងណាហើយថ្ងៃហ្នឹងបានលាយណាបន្លែដែលខ្ញុំអត់ស្គាល់ឈ្មោះថ្ងៃមុននោះបងប្អូនអ្នកខ្លះគេហៅតាំងឆាយអ្នកខ្លះគេហៅគេដើមជីឆាយស្អីខ្ញុំសូវស្គាល់ទេបងប្អូនហើយអ្នកខ្លះគេហៅកិនឆាយកិនឈួយស្អីខ្ញុំដឹងតែអត់ចេះហូបទេបងប្អូនហើយកពុលឈួលនិយាយទៅនៅតែចាញ់ស្ពៃចកសដាំដោយស្នាដៃខ្លួនឯងគឺឆ្ងាញ់មែនទែនអត់មានកពុលអត់មានឈួលអីទាំងអស់បងប្អូនឲ្យមើលឡើងខ្ចីលវក់ហ្មងណាហើយសំខាន់ល្ងាចហ្នឹងគឺដាក់ជាមួយនឹងទឹកស៊ុបក្តៅហុយទៀតនិយាយពីថាហត់មកអូយបងប្អូនហើយរសជាតិចេញពីស្ពៃមកផ្អែមតិចនិយាយពីថាឆ្ងាញ់ហ្មងណាហើយខ្ញុំបានបន្ថែមនៅសាច់គោចំណិតប្រហែលជា4-10ចំណិតដែរបងប្អូនហាន់ស្ដើងរៀងធំណាហើយគោះពងមាន់ថែមមកគ្រាប់ពីលើទៀតមកបងប្អូនហើយនិយាយពីថាជាតិពៅកម្លាំងហូបហើយសម្រានលក់ស្រួលទាំងប្តីទាំងប្រពន្ធហ្មងបងប្អូនហើយមិននិយាយណាបងប្អូនយើងហូបបន្លែយើងរបបអាហារយើងហូបបន្លែជាប្រចាំយើងស្រួលបាត់ដៃបាត់ជើងមែននិយាយមែនបងប្អូនគឺអត់ទល់លិមួតអីអញ្ចឹងអធិស្ឋានផងបងប្អូនអានេះខ្ញុំនិយាយតាមខ្ញុំហូបរាល់ថ្ងៃហើយយើងដូចថាស្រួលបាត់ដៃបាត់ជើងអញ្ចឹងណាព្រោះបន្លែបងប្អូននឹងស្ដាប់ហើយវាមានកាកសរសៃអញ្ចឹងមកពុកម៉ែបងប្អូនហូបបន្លែជាប្រចាំដឹងតែសុខភាពល្អស្រួលខ្លួនហើយមិនថាមិនឈឺសោះឲ្យបងប្អូនរឿងផ្ដាសាយរឿងអីឈឺដូចតែគ្នាទេគ្រាន់តែថាយើងហូបបន្លែអញ្ចឹងវាទ្រទ្រង់រាងកាយយើងអញ្ចឹងណាបងប្អូនវាជំនួយកម្លាំងជំនួយស្មារតីឬមួយក៏ជំនួយសម្ពាធឈាមយើងឲ្យមានលំនឹងឲ្យមានអីចឹងទៅរឿងផ្ដាសាយជិះមិនរួចទេតាំងខ្ញុំតាំងគេឈឺដូចតែគ្នាអាហ្នឹងនិយាយទៅជំងឺទូទៅបងប្អូនវាស្រាលហ្មងវាអត់អីអញ្ចឹងសម្រាប់ផ្ទះខ្ញុំមួយសប្តាហ៍ខ្ញុំធ្វើស៊ុបយ៉ាងតិចក៏បាន3ដងដែរបងប្អូនមានន័យថា3ថ្ងៃហ្នឹងគឺស៊ុបអញ្ចឹងហើយ4ថ្ងៃទៀតអញ្ចឹងទៅឆាស្ងោរអីផ្សេងសឡអីផ្សេងឬមួយក៏ក្រៀមក្រាស់អីអញ្ចឹងទៅតែសំខាន់ស៊ុបមួយគឺអត់ដែរចោលទេបងប្អូនគឺធ្វើជាដូចថាមួយអាទិត្យគឺយ៉ាងហោចណាស់បាន2-3ដងអញ្ចឹងវីដេអូរបស់ខ្ញុំមានតែប៉ុណ្្នឹងឯងអរគុណពុកម៉ែបងប្អូនទាំងអស់គ្នាសម្រាប់ការតាមដានទស្សនាជូនពរពុកម៉ែបងប្អូនមានសំណាងល្អ